ជំរាបសួរអតិជនភីអេស៊ីទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមលើកយក4ចំណុចអំពីរបៀបនៃការលុប file ដែលឥតប្រយោជន៍នៅក្នុងកុំព្យូទ័ររបស់លោកអ្នកចំណុចទី1បងប្អូនសូមចុចទៅលើពាក្យ search នៅលើ laptop រួចវាយពាក្យថា run បន្ទាប់មកសូមវាយពាក្យថា temp រួចចុច ok យើងនឹងឃើញ file ដែលឥតប្រយោជន៍ទាំងអស់នេះរួចយើងស្លេច all ហើយបន្ទាប់មកចុច delete ទាំងអស់ជាការស្រេចចំណែកឯចំណុចទី2សូមចុចទៅលើពាក្យ search វាយពាក្យថា run ដូចគ្នាបន្ទាប់មកវាយពាក្យថាភាគរយ temp ភាគរយ ok បន្ទាប់មកយើងនឹងឃើញ file ជាច្រើនដែលឥតប្រយោជន៍យើងធ្វើការស្លេច all ទៅលើវាទាំងអស់រួចយើងធ្វើការ delete វាជាការស្រេចរីឯចំណុចទី3បងប្អូនទាំងអស់គ្នាចុចទៅលើពាក្យ search ដដែលរួចវាយពាក្យថា run បន្ទាប់មកយើងវាយពាក្យថា prefix អូខេយើងនឹងឃើញ file ជាច្រើនបន្ថែមទៀតដែល run នៅលើ computer របស់បងប្អូនបន្ទាប់មកសូមចុចពាក្យ select all រួច mouse ស្ដាំคลิก mouse ស្ដាំរួច delete ទាំងអស់ទៅគឺអូខេនឹងចំណុចទី4បងប្អូនទាំងអស់គ្នាចូលទៅកាន់ពាក្យ this pc រួចស្វែងរកពាក្យថា window ឬក៏ try c របស់បងប្អូនរួចคลิก mouse ស្ដាំយកពាក្យ properties យើងនឹងឃើញផ្ទាំង web នេះរួចយើងចុច this clean up បន្ទាប់មកយើងនឹងឃើញ folder ជាច្រើនដែលឲ្យយើងថិចសិតតែជា file ដែលឥតប្រយោជន៍ដូច្នេះយើងចុចថិចទាំងអស់ទៅរួចយើងចុច ok វានឹងធ្វើការ clean up ទៅលើ try c របស់យើងដែលជា file ឥតប្រយោជន៍គោលបំណងនៅក្នុងការ clear file ដែលឥតប្រយោជន៍នេះគឺដើម្បីធ្វើឲ្យកុំព្យូទ័ររបស់បងប្អូនដំណើរការបាន smooth ជាងមុនហើយបានលឿនជាងមុនប្រសិនបើបងប្អូនមានបញ្ហាទៅលើការ clear file ឬបញ្ហាណាមួយរបស់កុំព្យូទ័ររបស់បងប្អូនសូមធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទឬអាសយដ្ឋានដូចខាងក្រោមសូមអរគុណ